សួស្ដីលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅពេលនេះ Admin Standard សំណុំអារម្មណ៍ប្រិយមិត្តមកតាមដានជ្រាបតកតងទៅនឹងព័ត៌មានថ្មីក្តៅក្តៅដែលតកតងទៅនឹង Breaking News សម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ថាពេលនេះកម្ពុជាបានរកឃើញមេរោគ COVID-19 បំផ្លែងខ្លួនប្រភេទថ្មីOmiKron ចំនួន34ករណីដែលក្នុងនោះមាន24ករណីជាករណីនាំចូលនិង10ករណីទៀតគឺជាករណីឆ្លងនៅក្នុងសហគមន៍រាជធានីភ្នំពេញនៅមុននេះបន្តិចកម្ពុជាប្រកាសរកឃើញអ្នកឆ្លងជំងឺ COVID-19 បំផ្លែងខ្លួនថ្មីប្រភេទ Omicron 34ករណីបន្ថែមទៀតនៅថ្ងៃទី10ខែមករាឆ្នាំ2022នេះនេះមកតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈសារសម្លេងពិសេសនៅមុននេះក្នុងចំណោម34ករណីមានបាករណីនាំចូល24ករណីនិងឆ្លងនៅក្នុងសហគមន៍ចំនួន10ករណីដោយឡែកកាលពីព្រឹកមិញនេះក៏មានបាក្រសួងសុខាភិបាលបានប្រកាសរកឃើញករណីឆ្លងវីរុស COVID-19បាទថ្មីចំនួន15អ្នកបន្ថែមទៀតសុទ្ធតែវារូបបំផ្លែងខ្លួនថ្មីអូមីក្រុងបាទទាំងអស់តែម្ដងនៅក្នុងនោះដែរក្រសួងបានបញ្ជាក់ថាករណីឆ្លងថ្មី15អ្នកនេះគឺមាន3ករណីឆ្លងនៅក្នុងសហគមន៍កម្ពុជាហើយចំនួន12ករណីទៀតគឺជាករណីនាំចូលពីក្រៅប្រទេសទាំងអស់លទ្ធផលបញ្ជាក់ដោយ PCR ចំណែកអ្នកដែលបានបាត់បង់ជីវិតដោយសារតែ COVID-19 សម្រាប់ថ្ងៃនេះគឺពុំមាននោះទេហេតុដូច្នេះហើយសូមឲ្យប្រជាពលរដ្ឋទាំងអស់នាំគ្នាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាទីបំផុតហើយចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 បំផ្លែងខ្លួនប្រភេទថ្មីអូមីក្រុងនេះទាំងអស់គ្នានិងកុំភ្លេចអនុវត្តនៅវិធានការ3កុំនិង3ការពារឲ្យបានខ្ជាប់ខ្ជួនបាទទាំងអស់គ្នាផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទមុននេះតែម្ដងនៅប្រិយមិត្តសារសម្លេងពិសេសរបស់សម្ដេចតេជោគឺបានរកឃើញមេរោគអូមីក្រុង34នាក់នៅ34នាក់24នាក់ជាករណីនាំចូលនិង10បាទអ្នកផ្សេងទៀតគឺជាករណីឆ្លងនៅក្នុងសហគមន៍តើ10អ្នកដែលឆ្លងនៅក្នុងសហគមន៍តើប៉ះពាល់មនុស្សប្រមាណអ្នកទៀតសុទ្ធសឹងតែជាបញ្ហាហានិភ័យអ្នកបងប្អូនហើយមិនមែននិយាយកំញោញបងប្អូនអ្នកបន្លាចបងប្អូនទេបាទអ្នកគ្មានអីក្រៅពី3កុំ3ការពារទេគេថាកុំសុបាយភ្លេចខ្លួនដោយអេដមីនស្តង់ដានិយាយជារឿយរឿយថាយើងអាចភ្លេច COVID-19 បានតែ COVID-19 មិនដែលភ្លេចយើងសូម្បីតែមួយវិនាទីនោះទេសូមស្ដាប់ឲ្យច្បាស់ឥឡូវនេះគឺកាន់តាបាទក្តៅទៅហើយរឿងអូមីក្រុងនេះបាទសូម្បីតែចាក់កភពអង់គ្លេសក៏ខ្លាចដែររឿងអូមីក្រុងនេះអ្វីដែលសំខាន់នោះគឺវាឆ្លងលឿនហូបពីការស្មានដែលពុកម៉ែបងប្អូនស្មានមិនដល់ថាអូមីក្រុងមិននឹកស្មានថាឆ្លងលឿនដល់ខ្នាតហ្នឹងបាទគឺវាឆ្លងខ្លាំងមែនទែនតែម្ដងនេះខ្លាំងមែនទែនតែម្ដងតកតងទៅនឹងអធិបតីព័រវិញប្រិមត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយ admin ស្តង់ដាសូមជម្រាបលា